វីដេអូនេះចេញចុងក្រោយនិយាយចុងក្រោយហើយក៏អត់មានពេលចេញច្រើនដងទៀតដែរហើយបើបន្ទាប់ពីចេញវីដេអូនេះហើយអ្នកឯងចង់ធ្វើអីទៀតក៏ធ្វើទៅថ្ងៃច័ន្ទខ្ញុំចាំឥឡូវខ្ញុំឆ្លើយទី1អ្នកឯងសួរខ្ញុំថាមិនបានចេញម៉ែអ្នកឯង OK មិនបានខ្ញុំចេញម៉ែអ្នកឯងមែនទេអ្នកឯងយកវីដេអូខ្ញុំយកទៅផុសដាក់ជា background លក់ផលិតផលរបស់អ្នកឯងអ្នកឯងនិយាយថាវីដេអូហ្នឹងគ្រាន់តែជាវីដេអូបដៅសួរថាវីដេអូហ្នឹងស្ដាប់កន្លែងណាឃើញថាបដៅវីដេអូហ្នឹងគឺស្ដាប់ទៅគឺមានតែការសោកចំអកសោចរួចសួរពីជំងឺគេហើយលើកផលិតផលខ្លួនឯងយកមកលក់អាហ្នឹងខុសមួយណាហើយខ្ញុំក៏អត់មានចង់តែមានរឿងឬក៏មានចំនួនមួយឯងដែរខ្ញុំក្តៅចិត្តខ្ញុំខំអុសមកឃើញគេយកវីដេអូទៅលក់ផលិតផលខ្ញុំក៏ share ចេញមកទៅហើយអ្នកឯងនិយាយថាបើមិនពេញចិត្តមិនបានមិន chat មកមិនបានមិនសួរបើសួរគេលុបហើយ OK ចុះអ្នកឯងបើមិនពេញចិត្តខ្ញុំស្លៀកបែបហ្នឹងអ្នកឯងក៏មិន chat មកខ្ញុំមិន chat មក chat មកខ្ញុំលុបហើយហេតុអីចាំបាច់យកវីដេអូខ្ញុំយកទៅផុសសោកចំអកលក់ផលិតផលបើ chat មកខ្ញុំលុបដូចគ្នាយល់អត់ព្រោះអ្នកឯងនិយាយថាខ្ញុំអត់ពេញចិត្តអ្នកឯងមិនក៏មិន chat នៅតែឯងចុះអ្នកឯងអត់ពេញចិត្តខ្ញុំមិនបានមិន chat មកខ្ញុំយកវីដេអូខ្ញុំទៅផុសដែលអត់មានបាំងមុខយកទៅផុសពេញពេញមកហ្នឹងគេមានសិទ្ធិប្តឹងអ្នកឯងទោះជាខ្ញុំផុសជាសាធារណៈនៅលើ Facebook ខ្ញុំក៏ដោយក៏អ្នកឯងអត់មានសិទ្ធិយកវីដេអូខ្ញុំទៅផុសដែរបើសិនជាខ្ញុំមិនអនុញ្ញាតតន់ទី2មូលហេតុអីត្រូវមកស្រែកជំទាវឡាច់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 ដាក់ខ្ញុំម៉ោង2ម៉ោង3ភ្លឺម៉ោងខ្ញុំដេកមកស្រែកធ្វើអ្នកអស់ចាស្ទីវមែនខ្ញុំសុកចិត្តធ្វើស្ទីវជាប់ព្រោះម៉ោងខ្ញុំដេកមិនម៉ោងខ្ញុំចេញរកស៊ីអញ្ចឹងខ្ញុំដេកហើយអញ្ចឹងខ្ញុំអត់មានពេលទៅមើលអ្នកឯងទេយល់អត់វាអត់មានពេលឆ្លោះទី3អ្នកឯងដាក់ពាក្យប្តឹងខ្ញុំដាក់ពីបត់អីពីបត់ខ្ញុំជ័យម៉ែអ្នកឯងដាក់ពាក្យប្តឹងពីបត់អាចុយម្រាយមែនមេធាវីអ្នកឯងហ្នឹងខ្ញុំចង់ជប់ខ្លាំងណាស់ទទួលពាក្យបណ្ដឹងដែលអត់មានដឹងថាអ្នកណាខុសអ្នកណាត្រូវហើយមានមុខទទួលពាក្យបណ្ដឹងហ្នឹងទៀតយកវីដេអូគេទៅផុសជាសាធារណៈគេអត់តម្ចាស់គេអត់តមកប្តឹងម្ចាស់គេអត់តរករឿងផងយកវីដេអូគេទៅផុសហើយដាក់ពាក្យប្តឹងប្តឹងគេមុនទៀតមិនខ្លាចខ្ញុំប្តឹងមុនមែនមកប្តឹងខ្ញុំឲ្យបានមុនមនុស្សខ្ញុំអត់ចេះរករឿងគេមនុស្សខ្ញុំអត់ចេះទៅវិវុជាមួយនឹងពួកលក់ផលិតផលអញ្ចឹងយល់អត់តទី3ទី4ខ្ញុំអត់មានពេលបំពោសង្គមទេព្រោះខ្ញុំមិនមែនជាអ្នកលក់ផលិតផលបើសិនជាខ្ញុំលក់ផលិតផលអូខ្ញុំចេះតែរក content អីថ្មីថ្មីឲ្យវាផ្ទុះឲ្យវាល្បីដើម្បីខ្ញុំលក់ផលិតផលតែខ្ញុំអត់មានជាអ្នកលក់ផលិតផលទេខ្ញុំត្រឹមជារាស្ត្រសាមញ្ញធម្មតាដែលមិនមែនជាពួកអ្នកលក់ផលិតផលឬក៏អ្នកធ្វើ content នៅលើ Facebook ដើម្បីយក view ទេហើយនេះក៏ជា Facebook របស់ខ្ញុំខ្ញុំអត់បានលេង page ទេតែគេយកទៅផុស page គេយកទៅផុសផលិតផលហើយផ្ដាំទៅអ្នកកាន់ជើងមួយចំនួនដែលចូលមកជេរខ្ញុំមីសំផឹងមីសំផឹងពេញពេញមាត់ហ្នឹងសួរថាសំផឹងទៅធ្វើអីណែសំផឹងបើសិនជាគេលក់គេលក់របស់គេដែរគេអត់មានបានទៅយករបស់ពួកអ្នកឯងយកមកទ្រាប់លក់អីយល់អត់គេធ្វើសំផឹងគេបានលុយចេញពីញើសឈាមគេគេអត់មានបានទៅឆក់លួចគេអត់មានបានទៅប្លន់លុយអ្នកឯងឬក៏អត់បានទៅយករបស់អ្នកឯងយកមកហែកជើងឲ្យគេទេគេធ្វើអីអាហ្នឹងជាសិទ្ធិរបស់គេការស្លៀកពាក់ក៏ដោយអ្នកឯងប្តឹងខ្ញុំពីបទស្លៀកគេស្លៀកអាវទំនាប់អសិលធម៌នៅលើសង្គមចាំមិនក៏មិនប្តឹងអ្នកប្រមូលផលិតផលមួយចំនួនផងទៅដែលពាក់ខោពាក់ប៊ីគីនីប្រមូលផលិតផលអាហ្នឹងក៏វាស្មើនឹងអាវទំនាប់ដែរគ្រាន់តែវាមានឈ្មោះខុសគ្នាតែបើសាច់យកទៅគឺវាចង់លើសខ្ញុំផងខ្ញុំពាក់កន្សែងតែអ្នកដែលពាក់ប៊ីគីនីហ្នឹងគឺពាក់លីអូវាលិចគល់អស់ហើយយល់អត់អញ្ចឹងបើអ្នកឯងប្តឹងខ្ញុំប្តឹងទាំងអស់ហើយហេតុអីបានហេតុផលអីបានអ្នកឯងត្រូវយកវីដេអូខ្ញុំទៅផុសហេតុផលអីគេមូលហេតុគឺខ្ញុំធ្លាប់មានរឿងអាស្រូវអញ្ចឹងអ្នកឯងគិតថាបើយកវីដេអូខ្ញុំទៅផុសអាចនឹងផ្ទុះលក់ផលិតផលអ្នកឯងឥឡូវដូចបំណងគឺវាផ្ទុះហើយអ្នកឯងក៏ចាប់ផ្ដើមលើកផលិតផលផ្សេងផ្សេងយកមកលក់រហូតអ្នកឯងលើកផលិតផលនេះអ្នកឯងលើកផលិតផលនោះវាជាផលប្រយោជន៍របស់អ្នកឯងទាំងអស់ហើយកុំប្រើភាសាថាវាគ្រាន់តែជាវីដេអូបដៅវាជាវីដេអូផលប្រយោជន៍របស់អ្នកឯងអ្នកឯងលើក content គេអ្នកឯងយកវីដេអូគេយកមុខគេយករូបគេយកមកសោចចំអកដើម្បីតែលក់ផលិតផលខ្លួនឯងទាំងដែលទាំងអស់នោះអ្នកឯងថាគឺជាវីដេអូបដៅតែទាំងអស់នោះគឺជាផលប្រយោជន៍របស់អ្នកឯងដើម្បីតែលក់ផលិតផលអ្នកឯងអាចរក content ផ្សេងផ្សេងដែរថាអ្នកឯងល្បីប៉ុណ្ណឹងដែរមិនថារក content អត់ខ្លួនឯងអត់បានចាំបាច់ទៅយកវីដេអូគេយកមកដាក់តាំងពីអ្នកឯងលេង content បែបហ្នឹងមកឃើញថាមានមនុស្សជាច្រើនដែលលេង content ចឹងតាមអ្នកឯងទៅយករូបគេមកដាក់កដាកដាមុខពេញពេញបឹបមកចឹងអ្នកឯងទៅដេកគិតចាណាឡើងវិញថាអ្នកឯងខុសហើយអត់ត្រូវទេហើយសួរខ្លួនឯងថាតាំងពីឆ្លោះមួយគេប្រហែលថ្ងៃហ្នឹងមកមានដែរដឹងថាខ្លួនឯងខុសអត់វាមិនដែរសុកសុកខ្ញុំចូលទៅជេរម្រាយអ្នកឯងអើបើសុកសុកខ្ញុំដេកដេកខ្ញុំចូលទៅ comment អ្នកឯងអាចចុយម្រាយទៅខ្ញុំសុកចិត្តដើរទៅប៉ុសតោះនេះតែអ្នកឯងមកប៉ះខ្ញុំទាំងដែលខ្ញុំកំពុងដេកសុកសុកអូ Facebook មកឃើញអ្នកឯងមកធ្វើអញ្ចឹងចិត្តគេចិត្តខ្ញុំក្តៅដូចគ្នាយករូបខ្ញុំយកទៅដាក់លក់ផលិតផលស្អីខ្ញុំអ្នកប្រមូលផលិតផលឲ្យអ្នកឯងមែនចាំទុកថាអ្នកឯងខុសដេកគិតពិចារណាម្ដងទៀតអ្នកឯងមិនមែនជាក្រសួងកិច្ចកលនារីកិច្ចការនារីទេអ្នកឯងត្រឹមតែជាអ្នកលក់អនឡាញអ្នកឯងគ្មានសិទ្ធសិទ្ធអ្នកឯងដែលមាននោះគឺត្រឹមតែ share ហើយនឹង chat មកខ្ញុំតែប៉ុណ្ណោះអត់មានសិទ្ធយកវីដេអូខ្ញុំទៅផុសជាសាធារណៈលក់ហើយប្រើពាក្យថាប្រដៅទេតាន់ប៉ុណ្ណឹងចប់វីដេអូចុងក្រោយខ្ញុំអត់មានពេលចេញវីដេអូច្រើនដងព្រោះអត់មានផលិតផលលក់។